Ông quay cho. Ông chúng tôi chụp đẹp cả to cái chụp nhà ca này thì sạm nhà ca hay khi bắt đầu từ nick ông chụp đẹp đó là bịt cả chun từ cầm sạm bịt viên nó mốc làm nàng đầm đằng rập vào phần nít đầm bay miền ốc cả nông ca tăng sầm nốt đỉnh đầu chụp buộc sạm thay đúng nick hay xong một chuyện thà bịt viên nó mốc làm nàng đầm đằng rập phần nít cứ miền địa bên mà phê nít tì nông ca tăng sầm nốt chụp buộc sạm thay đúng nick xong chơi សូម គ្រប់ លោក ប្រធាន លោក ស្រី ចៅ ក្រម ពី ព្រឹក មិញ ពេល ដែល សូម អរគុណ ដែល បាន ផ្ដល់ ឱកាស ឲ្យ ខ្ញុំ សួរ សំណួរ ហើយ តែ ខ្ញុំ សូម ចាប់ អារម្មណ៍ បន្តិច ពី ព្រឹក មិញ ពេល ដែល លោក ស្រី លោក ចៅ ក្រម លោក ស្រី ចៅ ក្រម បាន សួរ សំណួរ ពេល នោះ ម៉ោង 11 និង 35 នាទី ដូច្នេះ ប្រហែល ជា ខ្ញុំ អាច មាន រហូត ដល់ 25 នាទី បាទ សូម ជម្រាប សួរ លោក មាស សុខា bạn khi bạn chỉ mua bịch ăn trên mấy vị trí nó một đầm nàng đầm bận đằng rồi với ní đầm bận đằng rồi với ní cứ chỉ chun rong cua để bạn đặt bịa thôi chỉ phe kỳ mùi nơi chỉ phù mục là cái đấy ní khi miền sầm nuôi môi chấm nuôn su lộc hay khi mình kết khi nhập động bánh lộc bán chơi sầm nuôi chỉ tràn tiếng thay tì bầm bay khai mạc ra cái lòng tên ní khi miền sầm nuôi bọc nhóm chỉ tụm bốn bẹp pon tên đằng chịu vật lộc cả lộc nở còn chả lạnh khiêm trọng xâm xua tha ta bây giờ lộc nở còn chả lạnh ta lộc ai chấm riệp bàn tết tha ta cả đây cả sạn nở bọ lộc miền lệ cả nạ giang đôi mà địch đái nở bây giờ lộc nở còn chả lạnh nia chín năm mà còn buồn rồi chết sập ram nâng đám chín năm chết sập ram mũi mà xâm ខ្ញុំ ជម្រាប ជីវិត របស់ ខ្ញុំ ពី បញ្ហា ចំនួន 75 និង 76 ខ្ញុំ ពេញ វ័យ អាយុ 15 ឆ្នាំ ប៉ុន្តែ ពី មុន នឹង ខ្ញុំ គេ ឲ្យ ឃ្វាល តគូ ឯង ពួក គូ ឪពុក ខ្ញុំ គឺ គូ សម្រាប់ បរទេស បរទេស ដឹក សេដ្ឋកិច្ច គឺ អត់ អ្នក មើល គឺ អត់ បាន ប៉ុន ពេល ណា មើល គូ ផ្ទាល់ ខ្លួន pel na mư cô ruom cô miên pel ruom đai khluon pel kam sat đai khluon kê samrap borotis đak setakach oy kong chalat khnyom mat dan som som a chia srai khnyom chong som lou samnua chia srai chi thmey tha ta pel đai ko lok thvo ka neu khnom kong chalat nung ta ka snak neu robos lok yang doich ma dai dae ta lok mien phteah sambaing trầm trừ nơi không cả sạn nơi đại rụt tỷ nơi bề đại cột lục sầm rán theo ta lục sầm rán nơi cái này nè khiom sầm rán nơi tập tiếng của khiom đôi chỉ xua lại chúng nó lúc có khiom nơi là mưa cù mà mũng bề cái oi tôi con cái oi trong mưa cù giúp lát oi một địch nó đẹp tiề ở miền tây địch nồng prey nồng viên tam con sẽ làm cái với nhom còn trong miền tây phần mùi nữa xem nhập tại mưa cù ông ban mến lục này dây thà lục ở miền tây đây đồng prey rừng đồng viên thì ta nẹt ná đã tự đây đồng prey rừng còn đồng viên đôi kề nóng đã nâng thà ta phụ con trên nẹt ná cái công cái nẹt vừa ca pull cam rệt đầy rệt đại bà lai rệt tầm piang rệt hộ rệt đây là bố kê đây nó viên lại kê tàu rệt cái này nà cứ kê bọt tí tăng nó đây cái này nó kê bàn một tí hay hát ta kê miên phía nhà xâm bành trầm trừ đội lục đại được tế khá kê miên đấy bánh tay mê con kê mình ơi mà bạn nhưng trong xôm xua ông pì ca sĩ liệt pẹt rồi bỏ lộ xâm liệt một pẹt rồi bỏ lộ vinh thật tá lộ miên xâm liệt một pẹt cục cron tê nó không cả thua cả rồi bỏ lộ nữa
ម្លៀកបំពាក់ខ្ញុំអត់គ្រប់គ្រាន់នេះក្នុងមួយឆ្នាំឆ្លៀកតាមមួយចង្កេះឆ្លៀកទៅឆ្លៀកមកសើមព្រឹកឈ្មោះងាកចឹងទៅតើស្លៀកពាក់អញ្ចឹងថាតើអាចមានប៉ះពាល់អ្វីទៅដល់សុខភាពរបស់លោកដែរឬទេសុខភាពខ្ញុំកាលនោះដូចវាធម្មតាដែរអត់មានដែលឈឺឆ្កាត់ទេដូចសពថ្ងៃអញ្ចឹងព្រោះខ្ញុំអត់ដែលទម្លាប់រឿងស្លៀកពាក់តាំងពីតូចអញ្ចឹងហ្មងមានក៏ស្លៀកអត់ក៏ហើយមានតែខោខ្លីមួយចេះតែស្លៀកអូអ្នកដែលឈឺឬក៏ថាសមាជិករបស់ក្រុមលោកថាតើធ្លាប់មានអ្នកឈឺដែរឬទេប្រសិនបើគាត់ឈឺថាតើគាត់មានបានទទួលការព្យាបាលដែរឬទេឈឺដឹងអត់ដែរដឹងមានពេទ្យណាដឹងមានពេទ្យឃុំគេនៅមន្ទីរពេទ្យវត្តមឿងចាហ្នឹងប៉ុន្តែអត់ដែលឃើញណាទៅខ្ញុំអត់ដែលដឹងរឿងទីពេទ្យខ្ញុំអត់ដែលចូលព្រោះខ្ញុំអត់ដឹងមានមនុស្សឈឺបាទសូមអរគុណលោកមាសសុខាខ្ញុំសួរលោកអំពីបញ្ហាមួយទៀតគឺការអប់រំរបស់លោកបាននិយាយអំពីថ្ងៃកាលពីថ្ងៃ8ខែមករាកន្លងទៅនេះថាមានអត់មានសាលាទេមានការបរិញ្ញអីនៅតាមបន្តិចបន្តួចនៅតាមក្រោមដើមឈើតើលោកបានមានប្រសាសន៍អញ្ចឹងមែនឬទេពីថ្ងៃមុនបានមានប្រសាសន៍អញ្ចឹងមែនក៏រៀននៅក្រោមដើមឈើដើមម្លប់ដងម្លប់ឈើហ្នឹងតើលោកអាចបញ្ជាក់បានទេថាតើពេលអ្វីដែលលោករៀនហ្នឹងលោករៀនអំពីអ្វីខ្លះរៀនពីរឿងការងារធ្វើពលកម្មរីចម្រើនធ្វើស្រែមួយហិកតា3តោនតែប៉ុណ្ណឹងតើមានការបង្រៀនអំពីអក្សរឬក៏លេខអ្វីទេអត់ដែលឃើញមានបង្រៀនអក្សរហងឃើញតែក្តារខៀនគេដាក់ចោលហ្នឹងហើយគ្រូគេដឹងនៅណាគ្រូមេកងកុមារហ្នឹងគេអត់ចេះដូចគ្នានឹងទៅបង្រៀនថាម៉េចគ្រូអត់ចេះសិស្សអត់ចេះនឹងបង្រៀនអីគេបើខ្ញុំមិនដែលដឹងណាឃើញគ្រូនឹងអត់ចេះដូចគ្នាខ្ញុំសុំសួរមួយនៅពេលដែលលោករៀនហ្នឹងថាតើលោកមានធ្លាប់ឬគ្រូគាត់និយាយពាក្យមួយដែលនិយាយថាអង្គការជាឪពុកម្ដាយរបស់កុមារអីទេដែលឬពួកអង្គការជាឪពុកម្ដាយរបស់គេមនុស្សសរទ្រូងនៃប្រទេសជាតិកុមារគឺទំពាំងស្នងឫស្សីតើគេមានជំរាបលោកថាតើយើងត្រូវប្រព្រឹត្តយ៉ាងដូចម្ដេចឬក៏ធ្វើយ៉ាងដូចម្ដេចជាមួយនឹងអង្គការនឹងដែរឬទេគេឲ្យស្រឡាញ់អង្គការអត់ព្រំដែនក្រៅពីនេះមានអីទៀតទេអំពីការណែនាំអ្វីរបស់អង្គការគេថាតើត្រូវធ្វើយ៉ាងម៉េចចំពោះការណែនាំរបស់អង្គការឲ្យស្រឡាញ់សាមគ្គីគ្នាហូបបាយរួមដេករួមតែប៉ុណ្ណឹងខ្ញុំចង់សួរលោកថាតើពេលនោះលោកមានយល់ទេថាតើអង្គការហ្នឹងគឺជាអ្នកណាឬក៏ជាអ្វីនៅពេលនោះលោកមានយល់ទេថាតើមានន័យថាយ៉ាងដូចម្ដេចពាក្យអង្គការនោះពីអង្គការខ្ញុំដឹងថ្នាក់លើអ្នកធំអ្នកខាងលើខ្ញុំដឹងតែប៉ុណ្ណឹងបាទខ្ញុំចូលទៅដល់បញ្ហា
មួយទៀតអំពីតំណែងតំណងរវាងឪពុកម្ដាយរបស់លោកថាលោកបាននៅក្នុងកិច្ចសម្ភាសរបស់លោកជាមួយសហជីវក្រមស៊ើបអង្កេតលោកបាននិយាយថាគេឲ្យលោកទៅលេងផ្ទះ10ថ្ងៃម្ដងថាតើអញ្ចឹងមែនទេហើយខ្ញុំជាប់សំណួរតែម្ដងថាតើ10ថ្ងៃម្ដងហ្នឹងថាតើជាការសេចក្តីបើសិនថាក្នុងករណីហ្នឹងមែនថាតើជាសេចក្តីសម្រេចរបស់ខាងណាមកដែលឲ្យមានកម្មវិធីជួបជុំគ្រួសារ10ថ្ងៃម្ដងនេះការជួបជុំគ្នា10ថ្ងៃម្ដងគ្រាន់តែគេថាប៉ុន្តែគ្នានឹងបានពេលណាមកបានដល់ផ្ទះព្រោះដូចនៅជាស្រុកដែលបរិយជលសាវិញគ្នាមិនបានមកដល់ផ្ទះគ្រាន់តែថាឲ្យបានជួបជុំគ្រាន់តែថាតែមាត់ប៉ុន្តែបានមកហងធ្វើការកាប់បន្លាយកាប់ជីកព្រែកធ្វើស្រែប្រាំងនៅស្រុកអង្គរបរិយហើយនៅស្រុកត្រាំកក់ក្នុងមួយថ្ងៃដើរត្រឡប់ទៅត្រឡប់មកដើរតនេះព្រោះគាត់គេថាឲ្យយើងមកមិនដឹងអត់ដែលឃើញមនុស្សមកហងខ្ញុំចង់សួរបញ្ជាក់លោកអំពីបញ្ហានឹងបន្តិចថាតើ10ថ្ងៃម្ដងហ្នឹងគឺជាអវ័យជាថ្ងៃឈប់សម្រាកឬក៏ជាពេលវេលាយ៉ាងដូចម្ដេចរយៈពេល10ថ្ងៃម្ដងហ្នឹងដល់ថ្ងៃម្ដងគាត់ទៅពាក្យថាឲ្យឈប់ប៉ុន្តែពលកម្មគេត្រូវជឿនលឿនគេត្រូវធ្វើគាត់ថាសម្រាក10ថ្ងៃម្ដងប៉ុន្តែទៅធ្វើការងារដដែលចុះគោលការណ៍ឈប់សម្រាក10ថ្ងៃម្ដងនេះថាលោកដឹងទេថានៅកន្លែងផ្សេងគេមានគោលការណ៍នឹងដែរឬទេកន្លែងផ្សេងខ្ញុំអត់ដឹងជាឆ្ងាយពីកន្លែងខ្ញុំខ្ញុំអត់ដឹងបាទកន្លែងខ្ញុំដឹងតែប៉ុណ្ណឹងបាទអរគុណខ្ញុំចង់សួរលោកថែមទៀតពាក់ព័ន្ធទៅនឹងរឿងគ្រួសារនឹងនៅពេលដែលលោកមិនបានមកជួបជុំគ្រួសាររយៈពេល10ថ្ងៃម្ដងហ្នឹងថាតើលោកមានការនឹករលឹកដល់ក្រុមគ្រួសារដែរឬទេខ្ញុំនឹករហូតរត់មកលួចមកផ្ទះទៀតនោះរត់ហើយគេតាមចាប់ខ្ញុំទៀតនោះពេលទៅកងតែខ្ញុំនឹកខ្ញុំរត់តើលោកអាចពន្យល់បានទេការនឹករលឹកនឹងសម្រាប់លោកនឹងមានន័យថាយ៉ាងដូចម្ដេចដើម្បីឲ្យអ្នកផ្សេងផ្សេងទៀតគេអាចយល់បានថាតើអត្ថន័យនៃការនឹករលឹកនឹងមានន័យថាយ៉ាងដូចម្ដេចខ្ញុំនឹកម្ដាយខ្ញុំឪពុកខ្ញុំប៉ុន្តែម្ដាយឪពុកទៅធ្វើការក្រៅអស់ហើយគាត់មកនិយាយរួមខ្ជិលធ្វើការងារហត់ពេកអស់កម្លាំងហងអំបាញ់មិញលោកនិយាយអំពីរឿងខ្ជិលធ្វើការខ្ញុំចង់សុំសួរលោកថាតើលោកមានសេរីភាពក្នុងការជ្រើសរើសការងាររបស់ខ្លួននឹងដែរឬទេដែលលោកនិយាយថាខ្វៀលគោខ្វៀលក្របីនេះពេលខ្វៀលគោពេលណាខ្ញុំនឹកគេសុំគេមកគេមិនអោយមកជ្រើសរើសណាគេចាត់តាំងគេចាត់តាំងឲ្យមើលហ្មងលោកអាចមិនធ្វើការងារនឹងបានដែរឬទេត្រូវតែធ្វើអត់ប្រកែកបានមានអ្វីកើតឡើងប្រសិនបើសំទោសនៅពេលដែលលោកធ្វើការងារនឹងថាតើលោកបានទទួលផលប្រយោជន៍អ្វីជាសម្ភារៈឬក៏ជាអង្គអ្វីសម្រាប់យកមកប្រើប្រាស់ផ្ទាល់ខ្លួនឬក៏ក្រុមគ្រួសារផងលោកដែរឬទេបានរបស់អ្វីមកផ្ទាល់ខ្លួនបើសម័យនោះសម័យបាយរួមស៊ីហូបទាំងអស់គ្នាអត់មានរបស់អីមកផ្ទាល់ខ្លួនបានទេគ
គឺមានផ្ទាល់ខ្លួនមានចានមួយសព្រាមួយចានយូរយូរគេដាក់រួមដដែលតែយកកម្មសិទ្ធិក៏អត់បានទេមានចានរួមហើយពេលហូបចុកចឹងគេដាក់ចានឲ្យមកយើងដឹងតែមើលគូបាទខ្ញុំចូលទៅដល់បញ្ហាផ្សេងមួយទៀតពាក់ព័ន្ធទៅនឹងរឿងបញ្ហាពុទ្ធសាសនាលោកបានឆ្លើយមួយចំនួនពាក់ព័ន្ធទៅនឹងរឿងការផ្សឹកព្រះសង្ឃក៏ប៉ុន្តែនៅក្នុងឃ្លាមួយដែលលោកបាននិយាយនៅថ្ងៃទី8ខែមករាកន្លងទៅនេះវេលាម៉ោង 11:37 នាទីលោកបានមានប្រសាសន៍ថាមានព្រះសង្ឃមួយអង្គព្រះនាមនុនង៉ែតមិនព្រមសឹកតើព្រះនាមរបស់ព្រះអង្គមួយអញ្ចឹងមែនឬទេហើយថាបន្ទាប់ពីលោកមិនព្រមសឹកហ្នឹងថាតើមានអ្វីកើតឡើងចំពោះព្រះសង្ឃហ្នឹងដែរឬទេខ្ញុំលឺចាស់ចាស់ស្រុកហ្នឹងគេនិយាយថាលោកអត់ព្រមសឹកសឹកមែនប៉ុន្តែដោះតែស្បង់ក្រហមចេញឆ្លៀកតែសពាក់សនៅទាំងវត្តអត់ដែលតាមណាហងនៅទុលដល់គ្នា79លោកមកដែលបួសក្នុងវត្តអាឡង្ការវិញពលកាលនោះខ្ញុំក្មេងលោកឆ្នាំ74គាត់មិនលោកគេដេញឲ្យមនុស្សគង់តាមភូមិស្រែគ្រួនឹងចុងខាងកើតហើយជា4 10អង្គនៅវត្តព្រៃជួងដេញយកមនុស្សភូមិខ្ញុំនឹងមកហើយលោកអត់ប្រងដោះស្បង់ពោដល់75គេទឿនឲ្យលោកសឹកទៀតលោកបានសម្រេចចិត្តថាដោះស្បង់ពោនៅធ្វើសង្គមកិច្ចចុះសង្គមកិច្ចថាតើសង្គមកិច្ចនេះគឺជាអ្វីទៅថាតើលោកធ្វើកិច្ចការអ្វីខ្លះក្នុងនាមជាសង្គមកិច្ចពេលនោះក៏មកឆ្លើយចាំមើលក្បាលមីក្រូហ្វូនប្រតិបត្តិការសិនណាសង្គមកិច្ចគាត់ផ្សំឆ្នាំឬឈើសម្រាប់តាមកងតាមអីប៉ុននឹងដែលឃើញអ្នកណាយកទៅផឹកហ្នឹងអត់ដែលឃើញក៏គាត់ច្រាមមកមានអ្នកណាគេត្រូវការលួចលាក់អីចឹងគាត់ចេះឲ្យទៅកូនក្មួយលោកចឹងទៅប៉ុននឹងយកទៅដាំផឹកណាហ្នឹងសម័យនោះអត់ដែលឃើញណាដាំផឹកបាទសូមអរគុណខ្ញុំឈៀងទៅរឿងបញ្ហាក្រាំងតាច័ន្ទបន្តិចខ្ញុំព្យាយាមមិនមានសំណួរច្រើនដែលពាក់ព័ន្ធទៅនឹងអ្វីដែលបានសួរពីមុនទេខ្ញុំចង់សូមសួរលោកបច្ចៈបន្ថែមបន្តិចដែលលោកនៅក្រាំងតាច័ន្ទជិត3ឆ្នាំលោកមានសង្កេតមើលទេថាតើមនុស្សដែលគេយកមកដល់ក្រាំងតាច័ន្ទជាទូទៅពេលវេលាដែលដល់ហ្នឹងដែលនាំមកដល់ហ្នឹងម៉ោងប្រមាណដែរលោកអាចបញ្ជាក់ពីបញ្ហានឹងបានទេមនុស្សនាំពីក្រាំងកច័ន្ទភាកច្រើនមកពេលយប់ម៉ោង8យប់ឬម៉ោង9យប់អត់កម្រពេលថ្ងៃក្រុមពេលថ្ងៃតែក្រុមគ្រួសារខ្ញុំក្រុមនេះពេលថ្ងៃហើយនឹងខាងឃុំញៃញងឃុំស្រែនៅនោះ100ជាងអ្នកហ្នឹងកាលយកមកសម្លាប់ពេលរហូតដល់ម៉ោង8យប់អាហ្នឹងពេលថ្ងៃក្រៅពីហ្នឹងសិនតែយប់តើគេមានបានបែងចែកយ៉ាងម៉េចជាមួយនឹងអ្នកដែលនៅថ្មីនៅចាស់នៅក្នុងមន្ទីរឃុំឃាំងហ្នឹងដែរទេអ្នកដែលមកដល់ថ្មីគេដាក់លេលំជាមួយអ្នកចាស់ឬក៏គេដាក់ដាច់ដライជាពីអ្នកចាស់ដូចជាករណីក្រុមគ្រួសាររបស់លោកនេះអត់បែងចែកទេកំណត់តែពេញនឹងហ្មងកំណត់ពេញក្នុងផ្ទះនឹងថាក្នុងផ
ផ្ទះនោះមាន100អ្នកគឺដាក់100អ្នកទៅពេញទៅផ្ទះនោះដាក់50អ្នកពេញ50ពោះផ្ទះមួយទៀត70អ្នក70អ្នកដាក់ពេញហើយគេយកទៅលោកបាននិយាយអំពីផ្ទះអំបញ្ញមិញខ្ញុំហាក់ដូចជាយល់មិនច្បាស់ថាតើផ្ទះដែលឃុំឃាំងមនុស្សហ្នឹងមាន1ឬក៏2ឬក៏3នៅក្រាំងតាចាន់នោះមានផ្ទះ3អគារសម្រាប់ដាក់អ្នកទោសហ្នឹងហ្មងបាទអរគុណខ្ញុំចង់សួរបញ្ជាក់បន្តិចចំពោះអ្នកដែលមានកូនតូចតើតើគេដាក់កូនតូចហ្នឹងនៅកន្លែងណាដូចជាករណីបងប្អូនស្រីរបស់លោកមានកូនតូចឬក៏ថាប្អូនតូចរបស់លោកហ្នឹងតើតើពេលយប់ឬក៏ពេលថ្ងៃគេឲ្យនៅជាមួយម្ដាយដែរឬក៏យ៉ាងម៉េចមុននៅកូនហ្នឹងស្លាប់ទៅកូនតូចនៅមួយម្ដាយអត់មានបែកពីម្ដាយកើតដឹងយកទៅដាក់ណាក្រៅពីម្ដាយពុកម្ដាយអ្នកអោប3ដេកពីលើម្ដាយនឹងចឹងទៅព្រោះកន្លែងចង្អៀតដេកលើម្ដាយនោមក៏លើម្ដាយអាចលិមុខក៏លើម្ដាយពេលដែលកូននឹងស្លាប់ឬក៏ថាករណីសាច់ញាតិរបស់លោកដែលស្លាប់នោះថាតើលោកមានឱកាសសម្រាប់ធ្វើបុណ្យទៅដល់ឬក៏សាច់ញាតិរបស់លោកមានឱកាសធ្វើបុណ្យសម្រាប់ពួកគាត់នឹងដែរឬទេពុំមានសាច់ញាតិណាធ្វើបុណ្យកើតទេសម័យនោះពួកសម័យនោះគឺសម័យបំបិនពុទ្ធសាសនាហើយយើងនៅជាប់ក្នុងពន្ធនាគារទៀតមានពេលណាធ្វើបុណ្យកើតខ្ញុំមានសំណួរមួយចំនួនតូចទៀតខ្ញុំគិតថាខ្ញុំជិតដល់ម៉ោងហើយខ្ញុំចង់សួរថាតើបន្ទាប់ពីបែកប៉ុលពតទៅសម័យកម្ពុជាប្រជាធិបតេយ្យទៅថាតើលោកមានឱកាសទៅរកមើលឆ្អឹងធាតរបស់សាច់ញាតិរបស់លោកដែលបានស្លាប់នៅក្រាំងតាចាន់ដែរទេខ្ញុំទៅរោគដែរអធិធិបនរោពុំឃើញទេព្រោះកប់ច្រើនគ្នាពេកគ្រាន់តែទៅធ្វើជាគណៈកម្មការសាងសង់នៅទីនោះជាមួយម្ដាយខ្ញុំនិងបងប្អូនសាច់ញាតិអ្នករួមស្លាប់ជាមួយគ្នាភូមិនានាហ្នឹងខ្ញុំសូមសួរលោកបន្ថែមទៀតថាបច្ចុប្បន្ននេះតើលោកចង់ឲ្យគេធ្វើអ្វីសម្រាប់ជាសម្រាប់ក្រុមគ្រួសារលោកដែលបានស្លាប់ទៅឬក៏ថាសម្រាប់លោកដែលជាជនរងគ្រោះនៅទីនោះដែរឬទេនៅទីកន្លែងក្រាំងតាចាន់នោះខ្ញុំចង់ឲ្យរដ្ឋាភិបាលជួយបំពេញនីយឲ្យសហគមន៍អន្តរជាតិនិងអន្តរជាតិនានាដែលជួយសាងសង់ជាសមិទ្ធផលអ្វីមួយនៅទីនោះជាតំណាងមិត្តរូបបាទសំណួរចុងក្រោយបំផុតដែលខ្ញុំមានសម្រាប់ថ្ងៃនេះដោយសារដល់ម៉ោងហើយលោកបានឆ្លើយទៅនឹងលោកចៅក្រមឡាវែងពាក់ព័ន្ធទៅនឹងរឿងប្រមាថដែលយកទៅដាក់នៅក្នុងស្រាតើលោកអាចពន្យល់បានទេថាតើគេយកប្រមាថហ្នឹងទៅដាក់នៅក្នុងស្រាហ្នឹងដើម្បីអីប្រមាថមនុស្សហ្នឹងគេដាក់សម្រាប់ផឹកប្រមាថផឹកឲ្យក្លាហានប៉ិនប្រមាថច្រើនមិនដឹងយកទៅណាខ្លះខ្ញុំអត់ដឹងឃើញគេដាក់1 2អញ្ចឹងក្នុងស្រាមួយកន្ទិនគេមានដាក់ច្រើនណាស់
តើការយល់ការលោកមានប្រសាសន៍ថាដាក់នៅក្នុងស្រាផឹកដើម្បីឲ្យក្លាហានហ្នឹងថាតើអានឹងជាការយល់ឃើញជាទូទៅរបស់មនុស្សឬក៏ការយល់ឃើញរបស់កងឆ្លបឬក៏ថាអ្នកនៅកងតច័ន្ទតែមួយឬក៏ថានៅកន្លែងផ្សេងគេយល់របៀបអញ្ចឹងដែរសតែមិនឆ្លើយតបនឹងសំណួរបែបនេះទេបាទសំណួរបែបនេះមិនអាចស្វែងឈានដល់រកការពិតបានទេបច្ចុប្បន្នហើយអស់ពេលហើយណាលោកមេធាវីមកជាបន្តទៅនេះអង្គមេសុំដល់វិទ្យាជួនទៅក្រុមមេធាវីការពារក្តីលោកនួនជាដើម្បីមានឱកាសក្នុងការតាំងសំណួរនេះដល់ចំពោះសាក្សីរូបនេះសូមជើញសូមជើញលោកមេធាវីសូមគ្រប់តឡាកាខ្ញុំបាទឈ្មោះស៊ុនវិសាលជាមេធាវីការពារក្តីឲ្យលោកនួនជាហើយមុននឹងសួរខ្ញុំចង់សង្កត់គន់ទៅលើលោកសាក់សីដែរថាអ្វីដែលខ្ញុំសួរគឺថាចង់ស្វែងរកការពិតហើយសំណួរអាចចម្លើយអាចខ្លីៗតែប៉ុណ្ណោះព្រោះដោយសារលោកបានឆ្លើយច្រើនហើយនៅចំពោះមុខសវនកម្មនេះតាមរយៈសំណួររបស់សហប្រាជ្ញានិងសមីរវិទ្យាដល់ផ្ទឹងរដ្ឋបាលនេះសំណួររបស់ខ្ញុំគឺចែកចែកជា4វគ្គធំធំគឺទី1ខ្ញុំសួរលោកអំពីជីវភាពរបស់លោកតកតងនឹងសហករនិងកងកម្មាអីទី2គឺតាក់ទងនឹងការចាប់ខ្លួនរបស់លោកទៅមន្ទីរឃុំឃាំងក្រាំងតាច័ន្ទហើយទី3តាក់ទងនឹងការសម្លាប់មនុស្សនិងទី4តាក់ទងការធ្វើទរណកម្មអ្នកទោសអញ្ចឹងសំណួរខ្ញុំទី1គឺតាក់ទងស្ថានភាពនៃការរស់នៅរបស់លោកខ្ញុំចង់ដឹងថាតើលោកនៅកងកម្មានោះតើគេជ្រើសរើសរបៀបណាបានជាលោកខ្លាចជាសមាជិកកងកម្មាបាទបាទកម្មាឆ្លើយតបបាទមីក្រូហ្វូនមិនតាន់ប្រតិបត្តិការទេគេជ្រើសរើសតាំងពីអាយុ15ឆ្នាំក្រមអាយុ15ឆ្នាំទៅតាមកងកុមារដល់អាយុ17គេបញ្ចូលទៅខាងយុវជនត្រៀមបាទនៅកាលពីថ្ងៃទី8ខែមករាលោកបានឆ្លើយថាកាលពីថ្ងៃទី8ខែមករាលោកបានឆ្លើយនៅចំពោះប្រមុខអង្គសាវនាការថាលោកនៅជាសមាជិកកងកម្មាគេថាពីត្រឹមអាយុ15ហើយនៅពេលអាយុ15គឺលោកមានកងយុវជនបាទកងបំរុងតើនៅពេលនោះលោកធ្វើជាកងបំរុងឬក៏នៅកងកុមារបាទខ្ញុំកងបំរុងកុមារក៏ប្រងកុមារអញ្ចឹងសំណួរបន្ទាប់ទៀតគឺថាខ្ញុំចង់ដឹងថាតើនៅក្នុងសហគមន៍របស់លោកមានកុមារប្រមាណអ្នកដែរបាទកងបំរុងខ្ញុំមានតែគ្នា6នាក់ឯកងគេផ្សេងគេច្រើនខ្ញុំរាប់មកពួកខ្ញុំបំរុងឲ្យមើលគូនៅពេលដែលលោកទៅធ្វើការនៅកងបំរុង6នាក់ហ្នឹងតើគេមានកំណត់ទីតាំងនៅកន្លែងណាមួយច្បាស់លាស់ទេឬមានអ្នកដឹកនាំនៅក្រុមតែឬទេបាទមានទីតាំងកន្លែងក្រលគូហ្នឹងហ្មងសម្រាប់ទីតាំងនៅយុគលុបអីហើយអ្នកសង្កេតការគេមាន6នាក់2នាក់ទៀតកងឆ្លោបគេជាមួយឃ្វាលជាមួយបានន័យថានៅពេលដែលលោកទៅធ្វើការនៅកងកម្មាគឺមានកងឆ្លួបសម្រាប់តាមលោកដែរអញ្ចឹងមែនទេបាទមានកងឆ្លួប2នាក់បាទបាទសូមអរគុណខ្ញុំចង់សួរបន្តទៀតបាញ់មិញលោកបាននិយាយថាលោកមានលក្ខណៈពិសេសជាងអ្នកដទៃគេថាលោកបានមកសម្រានបានទៅធ្វើការនៅកងហើយប៉ុន្តែលោកបានសម្រាក់នៅផ្ទះរហូតអញ្ចឹងមែនទេបាទខ្ញុំបានសម្រាក់នៅផ្ទះមែនព្រោះខ្ញុំជាទូជាងគេគេឲ្យមកផ្ទះបាទសូមអរគុណខ្ញុំសូមដកស្រង់តាក់ទងទៅនឹងចម្លើយរបស់លោកបន្តិចនៅ
កាលពីលោកឆ្លើយនៅចំពោះមុខចៅក្រមសម្បង្កេតឯកសារ D2531ឯកសារជាទំព័រជាភាសាខ្មែរគឺលេខ00163511ឯកសារជាភាសាបរទេសគឺ00223495ក្នុងនោះលោកខ្ញុំសូមដកស្រង់បាទលោកតលេងលោកនៅកងកុមារមានគេមានឲ្យលោកតលេងផ្ទះសំបែងដែរឬទេហើយប្រហែលថ្ងៃគេឲ្យទៅម្ដងចម្លើយលោកឆ្លើយកាលនៅកងកុមារនោះគេឲ្យនៅឆ្ងាយពីក្រុមគ្រួសារដាច់ស្រយាលមិនដែលបានជួបគ្នាទេ10ថ្ងៃគេឲ្យមកលេងផ្ទះម្ដងក្នុងរយៈពេលប្រហែល20នាទីតើចម្លើយរបស់លោកនៅចំពោះមុខចាប់ក្រោមសើមកេតនឹងអំបញ្ញមិញតើពិតទេបាទលោកឆ្លើយអញ្ចឹងទេខ្ញុំឆ្លើយពិតមែនប៉ុន្តែមិនមែនចំពោះរូបខ្ញុំម្នាក់ទេរូបទូទៅបានន័យថាលោកឆ្លើយអញ្ចឹងមែនប៉ុន្តែលោកឆ្លើយជំនួសគេទេមិនមានរឿងរបស់ខ្លួនខ្លួនផ្ទាល់ទេអញ្ចឹងមែនទេបាទពិតមែនហើយបាទអរគុណខ្ញុំសួរបន្តទៀតនៅជួបតកតនការហូបចុកវិញតើហូបចុករបៀបណាដែរបាទនៅពេលនៅកងកម្មានោះពេលហូបចុកហូបរួមគ្នាក្រុមខ្ញុំ6នាក់ហូប6នាក់គេកងគេផ្សេងគេហូបផ្សេងមិនមែនមកកងណាមនុស្សរាប់រយនាក់បាទតើលោកបានមកហូបអាហារនឹងពីណាមកពីណាធ្វើចុងភៅឲ្យលោកនៅពេលនោះក្រុមលោកបាយទឹកមើលមកបានមីក្រូហ្វូនមិនប្រតិបត្តិការឲ្យដាច់វិញការហូបចុកពេលនោះវាអាស្រ័យតាមសហករគេបញ្ជូនមកឲ្យទៅយកតាមក្រុមនីមួយមួយអ្នកណានៅកងណាអ្នកណាធ្វើអីគឺអ្នកហ្នឹងទៅយកមកហូបតើមកហូបអាហារពេលនោះគឺគ្រប់គ្រាន់ទេបាទអាហារពេលនោះវាក៏កុំអាចមកទៅឆ្លើយតបសូមសាក់សៃសូមចេញលោកមេធាវីនាំមុខតំណាងដើមនឹងរដ្ឋនេះទៀតបាទសូមអរគុណលោកប្រធានតាំងកពុតខ្ញុំតាមដានសំណួរដ៏យកចិត្តទុកដាក់របស់លោកមេធាវីរបស់លោកនួនជាឃើញថាសំណួរច្រើនច្រំដែលហើយសំណួរបាញ់មិញចុងក្រោយនេះក៏ច្រំដែលដែរអញ្ចឹងសូមលោកប្រធានមេត្តាដើម្បីចំណេញពេលធ្វើយ៉ាងណាកុំឲ្យមានការលើកសំណួរចំដាល់នេះបាទសូមអរគុណលោកប្រធានសូមអរគុណប៉ុន្តែខ្ញុំចង់បញ្ជាក់អញ្ចឹងថាសំណួររបស់ខ្ញុំគឺអត់ស្រមដាល់ទេគឺថាពីមុនមកគឺថាអត់មានដឹងប្រភពចំណូលឬក៏ម្ហូបអាហារពីណាមកទេតាមរយៈដែលខ្ញុំឆ្លងកាត់មកគឺថាអ្វីដែលខ្ញុំឆ្លងគឺព័ត៌មានថ្មីដែលស្វែងរកការពិតបាទដូច្នេះខ្ញុំសូមលោកអនុញ្ញាតបន្តសំណួរទៀតបាទបាទសំណួរស្ដីជំទាស់របស់មេធាវីវានាំមុខកំណាំងដើមរដ្ឋវិគ្មានមូលដ្ឋានត្រឹមត្រូវទេសាក់សៃឆ្លើយតបនឹងសំណួរដែលមេធាវីកាលពីក្តីបានសួរលោកនៅសំណួរចុងក្រោយអ្ហ្មៃមិញនេះការហូបហាងយកពីតាមកងគេកងណាគឺទៅយកពីសហករនោះសហករគេចាត់ចែងឲ្យក្នុងគ្នា6នាក់យក6នាក់គ្នា20នាក់យក20នាក់គ្នា10នាក់យក10នាក់តាមសហគមន៍មហុមហាមានសេដ្ឋកិច្ចគិណរោប៉ិនហូបពៀបមិនគ្រប់គ្រាន់អរគុណនៅពេលដែលលោកហូបអត់គ្រប់គ្រាន់តើលោកអាចមានឱកាសក្នុងការដើររកមហូបអាហារបន្ថែមសម្រាប់ហូបចុកនៅពេលនោះទេបាទអត់មានពេលរកមហូបហូបចុកឯកជនបានទេពេលនោះគឺបាយរួមគឺល្វីរបស់អ្វីក៏ដោយក៏ត្រូវតែហូបរួមស៊ីរួមនឹងហ្មងគេ
គេសង្កត់ប្រាប់តែអញ្ចឹងថាស៊ីហូបឯកជនគឺមានរឿងអញ្ចឹងហ្មងឥឡូវនេះខ្ញុំសួរសំណួរលោកបន្តទៀតតកតងទៅនឹងកិច្ចការរបស់លោកតែម្ដងកាលពីថ្ងៃទី8ខែមករាលោកបានឆ្លើយនៅចំពោះមុខសាវនាការថាលោកនៅក្នុងចំនួនកម្ពុជាប្រជាធិបតេយ្យលោកបានខ្វៀលគោតែប៉ុណ្ណោះហើយមិនដែលជីកប្រឡាយឬរែកដីទេតើចម្លើយនេះគឺជាចម្លើយត្រឹមត្រូវរបស់លោកទេបាទប៉ិតមែនបាទសូមអរគុណឥឡូវខ្ញុំសូមដកស្រង់សម្ដីរបស់លោកនៅចំពោះមុខចៅក្រមស៊ើបអង្កេតកាលពីថ្ងៃទី31ខែតុលាឆ្នាំ2007បាទឯកសារ D2531ឯកសារជាទំព័រជាភាសាខ្មែរ00163511ភាសាបរទេស00223494ខ្ញុំសូមដកស្រង់បាទអ្នកសំណួរបាទសំណួរសួរនៅសម័យនោះតើលោកធ្វើការអ្វីដែរចម្លើយរបស់លោកគេឲ្យខ្ញុំលើកអាចគោលើកប្រឡាយនៅកងកម្មាតើចម្លើយនេះគឺជាចម្លើយរបស់លោកឬក៏យ៉ាងម៉េចបាទចម្លើយលើកអាចគោកាប់អាចគោនឹងអ្នកឃ្វាលគោត្រូវតែលើកឲ្យអាចគោហើយប្រឡាយបើកាលណាយើងទំនេរខ្លះយើងត្រូវតែជួយជីកគេខ្លះចម្លើយរបស់ខ្ញុំបិទជាត្រឹមត្រូវប៉ុន្តែចម្លើយរបស់ខ្ញុំខ្ញុំសួរថាតើលោកបានឆ្លើយតែប៉ុណ្ណឹងឬយ៉ាងម៉េចបាទសូមអរគុណខ្ញុំចង់សួរបន្តទៀតគឺថានៅពេលដែលលោកនៅក្នុងកងកម្មាតើលោកបានធ្លាប់ជួបប្រស្រ័យតាក់ទងជាមួយនឹងក្រុមគ្រួសារឬពុកម្ដាយរបស់លោកទេពេលនោះបាទឆ្លើយតើឆ្លើយថាមកក្រុមមិនទាន់ប្រតិបត្តិការទេខ្ញុំអ្នកឃ្វាលគូអាចនឹងមកជួបម្ដាយខ្ញុំពុកខ្ញុំពេលនោះព្រោះខ្ញុំជាក្រុមគូគេយប់ឡើងគេឲ្យខ្ញុំមកផ្ទះព្រោះតូចជាងគេសូមអរគុណតើឪពុកម្ដាយរបស់លោកធ្វើការអីដែរនៅពេលនោះឪពុកខ្ញុំគេឲ្យធ្វើត្បាល់កិនសម្រាប់កិនស្រូវហើយធ្វើដងរែកសម្រាប់រែកជីឬរែកអ្វីទាំងអស់ហើយម្ដាយខ្ញុំអ្នករែកអង្ករនៅសហករណ៍ក៏ព្រោះគាត់កូនខ្ចីគេឲ្យគាត់រែកអង្ករតើឪពុកម្ដាយរបស់លោកទៅនៅក្នុងសហករណ៍របស់គាត់នៅកន្លែងខ្ញុំចង់សួរថាតើនៅពេលនោះតើសហករណ៍របស់ពុកម្ដាយរបស់លោកនៅឯណាចម្ងាយពីម៉ានពីកន្លែងផ្ទះរបស់លោកសហករណ៍ភូមិខ្ញុំនៅចម្ងាយ100ម៉ែត្រពីផ្ទះខ្ញុំនៅជិតបាទនៅជិតតែម្ដងបាទបាទគេខ្ញុំសូមសួរបន្តទៀតគឺខ្ញុំសួរបន្តទៀតតកតងទៅនឹងការចាប់ខ្លួនរបស់លោកលោកបានអាងថាលោកក៏បានត្រូវបានគេចាប់ខ្លួននៅខែមិថុនាឆ្នាំ1976ហើយពេលនោះខ្លួនក៏បានចាប់ខ្លួនផងត្រូវបានចាប់ខ្លួនផងដែរតើនៅពេលគេចាប់ខ្លួនតើខ្ញុំចង់បញ្ជាក់ឡើងវិញថាតើមានគេចាប់ចំនួនប្រមាណអ្នកដែរចំនួនចាប់ខ្លួនក្រុមគ្រួសារខ្ញុំមាននៅកន្លែងហ្នឹងតាំងថ្ងៃចាប់រូបខ្ញុំម្ដាយខ្ញុំមាន12អ្នករូបក្រុមគ្រួសារខ្ញុំអា10អ្នកហើយអ្នកផ្សេងមាន4អ្នកអ្នកក្រុមគ្រួសារយីសិននោះមាន2អ្នកបាទខ្ញុំចង់ដឹងតើចំនួនទេបាទអញ្ចឹងលោកថាក្រុមគ្រួសាររបស់លោកគឺ12អ្នកបាទសូមអរគុណអញ្ចឹងខ្ញុំសង់ដកស្រង់សម្ដីរបស់លោកឡើងវិញនៅចំពោះមុខចៅសំស៊ើបអង្កេតគឺថាឯកសារ D2531ឯកសារជាភាសាខ្មែរគឺ00163513ជាភាសាអង់គ្លេសគឺ223496ខ្ញុំសូមដកស្រង់បាទខ្ញុំមកពីខ្វៀលគោខ្ញុំបានឃើញកងឆ្លប់កំពងបណ្ដើបងប្អូនក្រុមគ្រួសាររបស់ខ្ញុំហើយគេឃើញខ្ញុំគេក៏ហៅខ្ញុំ
ដោយប្រាប់ថាឲ្យទៅតាមម្ដាយឯងទៅបងប្អូនម្ដាយខ្ញុំនោះរួមមានម្ដាយបងស្រីអូនប្រុសស្រីក្មួយសរុបទាំងអស់ទាំងខ្ញុំផងមានចំនួន8នាក់ព្រមទាំងមានអ្នកភូមិ5នាក់ទៀតផងនៅជាមួយផងតើនេះជាចម្លើយរបស់លោកឬទេបាទបាទសូមអរគុណដល់ទៀតក៏មកអត់ទាន់ឆ្លើយណាព្រោះបាទមកក្រុមតប្រតិបត្តិការទេស្ដាប់តែ2នាក់ទេបានតែអ្នកឆ្លើយជាមួយនឹងមេធាវីនឹងទេចម្លើយរបស់ខ្ញុំពិតជាត្រឹមត្រូវបាទឥឡូវខ្ញុំសួរលោកតាកតងទៅនឹងគេបញ្ជូនលោកទៅដល់ពន្ធនាគារក្រាំងតាច័ន្ទតើនៅពេលទៅដល់គេអ្នកពន្ធនាគារបានរាក់ទាក់របស់លើលោកយ៉ាងម៉េចដែរបានប្រព្រឹត្តមកលើលោកយ៉ាងម៉េចដែរបាទអ្នកនាំចូលពន្ធនាគារគេនាំចូលទៅដល់ពីមាត់ទ្វារច្រកចូលគេនាំចូលទៅដល់ក្នុងអាគារគុកនឹងតែម្ដងគេហើយគេនាំនេះឲ្យចូលហើយបងស្រីខ្ញុំអីម្ដាយខ្ញុំគេដាក់ឲ្យដាក់ខ្នោះលោកបានទៅទីនោះប្រហែលជា20ទៅ25ថ្ងៃតើក្នុងចន្លោះពេលនោះតើលោកធ្វើអ្វីដែរគេប្រព្រឹត្តអ្នកមកលើរូបលោកយ៉ាងម៉េចដែរ25ថ្ងៃទៅមួយខែហ្នឹងព្រោះខ្ញុំមិនដែលគេប្រព្រឹត្តអ្វីទេគ្រាន់តែគេសួរសម្លាយម្ដាយខ្ញុំព្រោះគេអត់ទាន់លែងឲ្យធ្វើការងារក្រៅឃុំទេខ្ញុំសួរសំណួរមួយទៀតថាហេតុអ្វីបានជាគេឲ្យលោកនៅក្រៅឃុំមិនដាក់គុកលោកហើយឲ្យលោកនៅក្រៅទីលានពន្ធនាគារហ្នឹងហេតុផលអីលោកមានដឹងទេរឿងហ្នឹងខ្ញុំអត់ដឹងព្រោះអត់ដឹងហេតុផលថាគេឲ្យខ្ញុំនៅខាងក្រៅឃុំយប់ឡើងគ្រាន់គេហៅទៅបាញ់សត្វឬឆ្លងកែបតែប៉ុណ្ណឹងខ្ញុំដឹងហើយចិត្តភ្លឺឡើងដឹកកបីទៅជួជាមួយគេតែប៉ុណ្ណឹងឯងដឹងតែប៉ុណ្ណឹងហេតុផលក្រៅពីរូបលោកតើមានអ្នកទោសណាផ្សេងទៀតដែលគេផ្ដល់សេរីភាពឲ្យលោកបែបនេះទេមានខ្លះដែរមានតាចិនតាសែនហើយសុកសានសុកសុតហ្នឹងប៉ុន្តែគាត់រួចពីឆ្នាំ77សុកសុតចំណែកខ្ញុំឲ្យសែនហើយតាចិនរួចណាល់គ្នាន ៅពេលដែលគេឲ្យនៅក្រៅតើគេឲ្យលោកធ្វើអ្វីដែរបាទគេឲ្យខ្ញុំឃ្វាលកបីហើយគោ2កបី4តើមានអ្នកផ្សេងទៀតដែលទៅឃ្វាលកបីឃ្វាលគោជាមួយលោកឬទេនៅពេលនោះអត់មានទេគេការងារផ្សេងអ្នក2 3អ្នកនោះពីណាហើយសុកសានគាត់អ្នកឡើងថ្នោតតើលោកទៅឃ្វាលក្របីនៅទីណានៅពេលដែលលោកទៅឃ្វាលក្របីឃ្វាលគោអត់កំណត់ព្រំដែនគេថាឲ្យតែម៉ោង5ចូលមកដល់កន្លែងតទៀតតសំណួរទៀតជាធម្មតាលោកទៅឃ្វាលក្របីនៅម៉ោងប្រហែលពេលថ្ងៃម៉ោង1ម៉ោង2អញ្ចឹងពេលមេឃត្រជាក់មេឃក្តៅមេឃក្តៅម៉ោង2យោមេឃត្រជាក់ម៉ោង1យោខ
ខ្ញុំសួរចង់សួរបន្ថែមទៀតតកតងទៅនឹងនៅពេលដែលគេផ្ដល់សេរីភាពឲ្យលោកតើគេអនុញ្ញាតឲ្យលោកដើរពេញទីលានពន្ធនាគារហ្នឹងឬទេបាទឬយ៉ាងម៉េចបាទគេផ្ដល់មានកំណត់ថាតើលោកត្រូវមានសិទ្ធិដើរត្រឹមនេះឬក៏កំណត់ថាដើរត្រឹមនោះឬក៏លោកអាចដើរចូលកន្លែងណាក៏បានគេអត់ដើរឃុំខាត់ខ្លួនខ្ញុំដើរទៅណាមកណាគេស្រេចតើចិត្តខ្ញុំដើរទៅឲ្យទៅកំអួយបាត់កបីគេនិយាយតែប៉ុណ្្នឹងពួកកបីឡើងកវាអត់ទឹកវាចេះរឺដាច់ហ្នឹងពីរត់ហ្នឹងប៉ុន្តែអ្វីដែលខ្ញុំចង់សួរអញ្ចេះថាតើនៅទីលានពន្ធនាគារតើលោកអាចដើរគ្រប់អគារដើរលេងសេរីក្នុងទីលានហ្នឹងបានទេឬក៏ចូលកន្លែងណាក៏បានឬយ៉ាងម៉េចបាទខ្ញុំដើរសេរីចូលកន្លែងណាក៏បានព្រោះខ្ញុំយប់ឡើងគេប្រើនយោនិយោមហូបស៊ីកន្លែងជាការបាយពួកក្រុមអង្គរៈអញ្ចឹងទៅពេលថ្ងៃអញ្ចឹងគេប្រើយកដកផលិតដកបេះម្អមបេះអំពិលយកឲ្យស្លហូបអញ្ចឹងទៅទៅចាប់ត្រីចាប់អង្កែបយកឲ្យគេអញ្ចឹងហើយថ្ងៃណាខ្ញុំដើរទៅណាក៏បានខ្ញុំដើររហូតដល់ភ្នំដំរីមៀលទៀតបាននេះថាលោកមានសិទ្ធិឬក៏មានអំណាចដូចមន្ត្រីពន្ធនាគារដែរឬយ៉ាងម៉េចបានមានសិទ្ធិទាំងអស់ឬយ៉ាងម៉េចសុទ្ធតាំងសំណួរឲ្យបានត្រឹមត្រូវសិទ្ធិហើយនឹងអំណាចនឹងដូចជាខុសគ្នាឆ្ងាយឯងលោកមេធាវីហើយកុំឲ្យជាមានការឆ្លើយតបនឹងភ័ន្តច្រឡំណាព្រោះការផ្ដល់សិទ្ធិគឺផ្សេងហើយផ្ដល់អំណាចនឹងដូចជារឿងមួយផ្សេងទៀតបាទសូមអរគុណលោកចៅក្រមខ្ញុំចង់បញ្ជាក់ថាតើគាត់មានសិទ្ធិដូចអ្នកដែលគ្រប់គ្រងពន្ធនាគារនឹងទៅទេបាទគេកំណត់ឲ្យខ្ញុំថាឯងហ៊ានទៅរត់ចោលម៉ែអោគឺអញសម្លាប់ម៉ែឯងចោលហើយខ្ញុំអត់ហ៊ានរត់ខ្ញុំរត់ទៅណាគេថាឯងដើរទៅណាដើរចុះប៉ុន្តែតិចតើឯងរត់ទៅណាតណៃបាត់4 5យប់ឬមួយខែពីរខែគេសម្លាប់ម៉ែចោលហើយនិយាយតែប៉ុណ្ណឹងខ្ញុំដល់អញ្ចឹងខ្ញុំអត់ហ៊ានរត់ខ្ញុំមកហៀនតោណាចោលព្រោះខ្ញុំដើរបានត្រឹមដី3គីឡូ4គីឡូអញ្ចឹងពេលថ្ងៃអញ្ចឹងដើរខ្វៀលគូខ្វៀលអញ្ចឹងដើរនាំមកពីស៊ីអញ្ចឹងចំពោះអ្នកតោះផ្សេងទៀតតើគេមានវិន័យដែលអ្នកដែលរស់នៅក្នុងពន្ធនាគារគេមានវិន័យច្បាស់លាស់ទេនៅពេលដែលអ្នកតោះទាំងអស់ចូលទៅក្នុងពន្ធនាគារនោះបាទអ្នកទោះទាំងអស់យប់ថ្ងៃអីមានវិន័យគេដេកអត់ឲ្យរើអត់ឲ្យស្រែកអត់ឲ្យងោអត់ឲ្យនិយាយគ្នាតែហ៊ានរើគឺវាយចឹងនឹងតែម្ដងយប់ឡើងខ្ញុំចង់សួរបន្ថែមទៀតគឺតាក់ទងទៅនឹងទីតាំងអាគារពន្ធនាគារព្រោះកន្លងមកលោកបានបច្ចៈខ្លះដែរប៉ុន្តែមិនទាន់ច្បាស់លាស់ពីបញ្ហាហ្នឹងតើអាគារពន្ធនាគារហ្នឹងមានទ្រង់ទ្រាយរបៀបណាបាទអាគារទ្រង់ទ្រាយវាដំបូលប្រក់ក្បឿងអញ្ចាំងក្តារពីក្រងក្បឿងគេរែងលួសសំណាញ់ប្រឡាលួសគេរែងដូចជាក្លារែកពីអញ្ចាំងគេរែងលួសក្លារែកតាលួសបឡាលបងនឹងពីក្រមគេរែងលួសអានៀបក្តាពីអាគារមួយទៅអាគារមួយតើមានចម្ងាយប្រហែលម៉ែត្រដែរអាគារពីរនោះជាប់គ្នាអាគារមួយដាច់គ្នាប្រហែល15ម៉ែត្រតើផ្ទះបាយនៅកន្លែងណាដែរបាទផ្ទះបាយអ្នកទូនៅប្លុកកណ្ដាលផ្ទះបាយអង្គរៈគេនៅបៀតកន្លែង
ដែលសួរចម្លើយនៅជ្រុងពីខាងកើតនៅក្នុងពន្ធនាគារទាំងមូលលោកបានឆ្លើយថាដូចមានរបងពីរជាន់កាលពីលោកផ្ដល់សេចក្តីកម្មលើកមុនសួរថាតើរបងពន្ធនាគារគេធ្វើរបៀបណាគេសង់ពីអីគេសង់ពីបកគោក្រាក់ហើយគេពាត់វាលាលួងចម្ងាយពីរបងទី1ទៅនឹងរបងទី2តើមានចម្ងាយប្រមាណដែរលបបកចម្ងាយពីរបងទី1របងទី2គឺចម្ងាយហើយ100ម៉ែត្រពីរបងចាស់នៅពេលដែលលោកចូលទៅក្នុងពន្ធនាគារនោះថាតើនៅមានដើមឈើឬក៏មានព្រៃអីទេជុំវិញរបងឬក៏កន្លែងដែលលោករស់នៅកន្លែងពន្ធនាគារហ្នឹងមានដើមឈើទៀលធំធំហើយមានដើមត្រាងមានគេច្រោះជាធាងដងពាត់ជុំវិញពីចំហៀងខាងត្បូងប៉ុន្តែมันមានព្រៃក្រាស់អីទេឬយ៉ាងម៉េចបាទមានព្រៃអីជុំវិញមើលអត់ឃើញទេបើពេលបាំងព្រៃអីក៏អត់ទេឬក៏អត់ទេឬមានដើមឈើខ្ពស់ពោះតែប៉ុណ្ណឹងព្រៃឈើអត់ក្រាស់ទេមានព្រៃធំធំហើយអាលបងក្រោមកន្លែងគិឃាតកម្មគេសោកធៀងដងបាទសូមអរគុណឆ្លើយតែសំណួររបស់ខ្ញុំបាទខ្ញុំចង់ពួកឯងយើងចង់ពេលសន្សំពេលវេលាបាទអូខេសូមអរគុណច្រើនបងខ្ញុំចង់សួរលោកបន្តទៀតតាក់ទងទៅនឹងការសម្លាប់មនុស្សនៅពេលដែលលោកបានឆ្លើយនៅចំពោះមុខនៅចំពោះមុខចៅក្រមសង្កេតខ្ញុំសូមដកស្រង់ឯកសារ D2531 ហើយជាភាសាខ្មែរ001635116និងភាសាបរទេស002234969នៅពេលហ្នឹងលោកបាននិយាយថាលោកនៅពេលដែលគេសម្លាប់មនុស្សលោកបានលបមើលទៅលើព្រឹត្តិការណ៍ហ្នឹងហើយពេលនោះលោកបានឈរឡើងដើមឈើមើលហើយដើមឈើនោះមានចម្ងាយប្រហែល5ម៉ែត្រពីទីតាំងដែលគេសម្លាប់មនុស្សហើយលោកបានឃើញអ្វីៗទាំងអស់ខ្ញុំសូមដកស្រង់សំណួរពេលលោកមើលនោះមានចម្ងាយប្រហែលប្រមាណម៉ែត្រចម្លើយរបស់លោកថាលបមើលនោះមានចម្ងាយប្រហែល5ម៉ែត្រតើនេះជាចម្លើយរបស់រដ្ឋឧទេសជាចម្លើយរបស់ខ្ញុំពិតជាត្រឹមត្រូវបាទសូមអរគុណខ្ញុំសូមឲ្យលោកពិចារណាឡើងវិញបន្តិចតាក់ទងទៅនឹងបន្ទប់សកម្មភាពនេះបាទតើចម្ងាយពីលោកទៅលោកចៅក្រមតើប្រហែលមានចម្ងាយប្រហែលប្រមាណម៉ែត្រដែរបាទតាមការប៉ាន់ស្មានរបស់ខ្ញុំនៅពេលដែលយើងសម្រាប់សកម្មភាពនេះគឺថាចម្ងាយពីលោកចៅក្រមទៅលោកចម្ងាយ10ម៉ែត្រហើយជា10ម៉ែត្របាទអញ្ចឹងបាននេះថាលោកនៅពេលដែលលបមើលគឺលោកឈរចំកដាលនេះទៅលោកចៅក្រមមានទេបាទខ្ញុំបានឆ្លើយតបសូមជួយលោកតំណាងសាភិញ្ញាMr. President, I'm not sure whether លោកប្រធានខ្ញុំមិនដឹងថាមេធាវីកាពីក្តីគាត់សួរលឿនពេកដូច្នេះការបកប្រែទៅជាភាសាអង់គ្លេសហាក់បីដូចជាពិបាកបន្តិចដូច្នេះសូមឲ្យដកឃ្លាបន្តិចរវាងសាក្សីហើយនិងមេធាវីកាពីក្តីដោយបើមិនដូច្នេះទេគឺថាបកប្រែទៅជាភាសាអង់គ្លេសគឺថាមានការបាត់បង់នៅចម្លើយខ្លះៗពីសាក្សីរូបនេះសូមអរគុណលោកប្រធានបាទអរគុណលើការកត់សម្គាល់របស់ដំណាក់សាភិញ្ញាអន្តរជាតិ
ខ្ញុំបន្តតាំងសំណួរលោកមេធាវីហើយសូមធ្វើឲ្យបានឃ្លាតគ្នាច្បាស់លាស់រវាងការសួរហើយនិងឆ្លើយដើម្បីឲ្យមានទុកពេលវេលាសមស្របសម្រាប់ការបកប្រែភាសាហើយចំណែកឯមេជួនសាក់សីក៏អាចឆ្លើយបានហើយគឺនៅពេលណាដែលមានការក្បាលមីក្រូហ្វូនប្រតិបត្តិការព្រោះខាងអ្នកបច្ចេកទេស IT នោះគេបានរំរួលលើការបើករឺក៏បិទក្បាលមីក្រូហ្វូនរបស់លោកហើយសូមជួយសូមអរគុណលោកប្រធានហើយការកោសសម្គាល់របស់លោកបញ្ញាបាទខ្ញុំព្យាយាមបន្ថយរបឿនរបស់ខ្ញុំបន្តិចហើយសំណួរបាញ់វិញគឺថាខ្ញុំលោកសាក់សីមិនទាន់បានឆ្លើយនៅឡើយទេបាទសូមឲ្យលោកសាក់សីឆ្លើយបាទ ខ្ញុំបានសួរលោកថានៅពេលដែលលោកលួបមើលគេធ្វើឬក៏ធ្វើឃាតមនុស្សឬក៏សម្លាប់មនុស្សហ្នឹងលោកនៅមានចម្ងាយ 5 ម៉ែត្រហើយបន្ទប់សាបនាការនេះពីកម្លៀតតាមការប៉ាន់ស្មានគឺពីចម្លៀតពីលោកចៅក្រមមកលោកប្រហែលជា 10 ម៉ែត្រអញ្ចឹងខ្ញុំចង់សួរថាតើនៅពេលនោះគឺលោក ចម្ងាយរបស់លោកប្រហែលជាពាក់កណ្ដាលរវាងលោកយ៉ាក្រមនិងលោកនឹងទៅកន្លែងកើតហេតុអញ្ចឹងមានឫទេបាទចម្ងាយធ្វើឃាតកម្មចម្ងាយជួយជួយអាចឆ្លើយកុំអាចឆ្លើយទេសូមជួយចម្ងាយគេធ្វើឃាតកម្មចម្ងាយខ្ញុំថា 5 ម៉ែត្រចុះព្រោះខ្ញុំនៅដេញគូនឹងគៀនឹងហើយខ្ញុំឡើងអើតមើលហើយមានម្នាក់គេអ្នកឃាតកម្មគេថា ចឹងអល់មុខខ្ញុំទៀតឯងបាទសូមអរគុណអញ្ចឹងបានន័យថានៅពេលដែលលោកមើលហ្នឹងគឺមានគេឃើញដែរបាទអ្នកគេសម្លាប់នោះគេឃើញលោកហើយដូចជាលោកអត់មានភ័យព្រួយតលិសោះបាទអញ្ចឹងមែនទេដូចជាបានន័យថាដំណើរការហ្នឹងដូចមានន័យថាលោកមិនបាច់ចាំលោកមើលក៏ទៅមើលបានដែរដោយអត់មានភ័យអីសោះបាទអញ្ចឹងមែនទេបាទ ໃຜແດ່ເດເກກໍາລຽມຈັ່ງກະໃຜມັນນະກະແນ່ແຕ່ພຽບຂ້ອຍມັນກະຖ້າອ້າຍກະຂ້ອຍມຸກກົມມາກົມຕາເອີດມືຂ້ອຍຖ້າເອີດມືໃຫ້ບໍ່ຂ້ອຍດາລະປາສຫນັງໃຫ້ນັ້ນບໍ່ກູກະໃບດາຕໍດົດລະບອງຫນັງໃຫ້ບໍ່ດູລະບອງຈັບຂ້ອຍມັນຮໍເລື່ອງຂ້ອຍນຸໄປແດ່ລູກລួយມືນຸຖ້າຕາຍລູກຈໍາຫນາຍເປລປະມານໃດ ចំណាយពេលហៅជា10 នាទីលោកបានឆ្លើយថាពីព្រឹកមិញលោកបានឆ្លើយថានៅពេលដែលសម្លាប់មនុស្សគឺថាមានរហូតពី50ដល់100នាក់ហើយអ្ហែងមិញលោកថាយកចំណាយពេល10នាទីតើលោកនៅរត់បានឃើញចំនួននោះនៅពេលណាបាទ ចំនួនមនុស្សដឹងពេលគេយកមកពេលគេយកមកគេរាប់មនុស្សដឹងហើយបើគេកត់បញ្ជីចូលបញ្ជីហ្នឹងគេថាចំនួនប្រហែលចំនួន100បាទសូមអរគុណបាទបើន័យថានៅពេលដែលអ្នកទោសចូលលួចលោកហ្នឹងបានទៅមើលបញ្ជីអ្នកគុកហ្នឹងមើលថាគេកត់ប្រហែលអីហ្មងលោកមានសិទ្ធចឹងដែរបាទឬយ៉ាងម៉េចបាទ ខ្ញុំអត់មានសិទ្ធទៅមើលបញ្ជីគេប៉ុន្តែគ្រាន់តែគេនិយាយគ្នាថាហ្នឹងម្នាក់100នាក់ម្នាក់30នាក់ហើយខ្ញុំក៏ឃើញតែមនុស្សនាំម្ដងវានាំមកយកមាន 3 ដងឬ 2 ដងតិចបំផុត 2 ដងតែមកយកមានម្ដងប្រភេទអញ្ចឹងមកនាំពីភូមិនានាអញ្ចឹងមកពីភូមិមួយទៅភូមិមួយនាំមកដល់កន្លែងហ្នឹងមាន 20 នាក់មកយក 30 នាក់មកយក ឬ 10 នាក់មកយប់ចឹងអូសូមអរគុណច្រើនដូច្នេះក្នុងនេះហ្នឹងលោកបានន័យថាឆ្មាំពន្ធនាគារហ្នឹងគឺទុកចិត្តលោកបំផុតហើយគេធ្វើកិច្ចការងារអីក៏លោកដឹងដែរអញ្ចឹងមែនទេបាទ
cái tục chất khi ông bố ớt hiên dây ấy kéo vì nông năng hóa hiên rương bà xông xông ọc quân bạc khi ông xùm nuốc khi ông bằng năng tế và đôi xa bê và lia hay nhầm tục bê và lia bằng tọp tiên nước ai hạ cà rây bọc khi ông nâng xua lùm ất bằng to tiên bà xông ọc quân bà សូមអញ្ជើញក្រុមឈើ